អាយ៉ាមើលខ្សែប្រយុទ្ធកម្ពូលកម្ពូលទាំង5នេះដែលសុទ្ធបញ្ចោតទីបាល់11ម៉ែត្រនឹងមិនចូលច្រានជាងគេបំផុតហើយក្នុងនោះកីឡាករបាគ្រីស្ទៀណូរ៉ូណាល់ដូរបស់យើងគឺស្ថិតនៅលេខរៀងទី2ខ្សែប្រយុទ្ធកម្ពូលកម្ពូលទាំង5រូបនេះបានជាប់ឈ្មោះជាកីឡាករដែលសុទ្ធបាល់ពីនៃ11ម៉ែត្រឬយើងហៅថាបេណងទីនឹងបេឡង់ទីនឹងអត់ចូលច្រានជាងគេបំផុត ខណៈដែលកីឡាករលីអនេមេស៊ីគឺឈរនៅលេខរៀងទី1តែម្ដងជាការពិតខ្លាំងណាស់បើយើងនិយាយពីបាល់កាត់សេចក្តីឬក៏បាល់ពីនៃ11ម៉ែត្រនេះបើយើងមើលតែមួយផ្លេតសម័យមេតែមួយផ្លេតហ្នឹងគឺពិតជាស្រួលខ្លាំងណាស់បើមកសុតបាល់របស់មួយម៉ែត្រនេះវាស្រួលណាស់ដោយសារអីដោយសារតើខ្សែប្រយុទ្ធហ្នឹងសុទ្ធតែកំពូលកំពូលហើយការសុតនេះគឺ1ទល់នឹង1ជាមួយនឹងអ្នកចាំទីរបស់គូប៉ានេះប៉ាចំណាយឯចងាយនឹងការសុតបញ្ចោតទីហ្នឹងគឺ11ម៉ែត្រហ្នឹងឯង បងនិយាយស្រួលខ្លាំងណាស់ព្រោះថាអ្នកខ្សែប្រយុទ្ធគឺសត្វតែបាបច្ចេកទេសនៃការសត្វនោះគឺច្បាស់ច្បាស់ល្អមែនទែនប៉ុន្តែអ្វីៗគ្រប់យ៉ាងគឺវាមិនមែនស្រួលដូចយើងមើលឃើញនោះទេបាទសូម្បីតែកម្ពូលកម្ពូលខ្សែប្រយុទ្ធបាទប្រចាំប្រទេសអស្ចារ្យណាស់បាទគឺ អឺនៅក្នុងពិភពលោកតែម្ដងបាទកីឡាករលីអនេមេស៊ីនិងកីឡាករគ្រីស្ទៀនណូរ៉ូណាល់ដូក៏នៅតែមានពេលសុទ្ធមិនចោលដូចគ្នាមែនតែទៅបាទការសុទ្ធបាល់11ម៉ែត្រនេះបងប្អូនមិនមែនងាយស្រួលនោះទេបាទគឺពិតជាមានសម្ពាធខ្ពស់ខ្លាំងមែនតើសម្រាប់កីឡាករនីមួយៗជាពិសេសនៅក្នុងការប្រកួតវគ្គប្រដាល់ប្រອບផ្សេងៗដែលជាដកបាល់កាត់សេចក្តី11ម៉ែត្រឯនេះបាទអឺការវគ្គប្រដាល់ប្រត់វាអីយ៉ាងចឹងទៅបាទគឺកីឡាករយើងគឺក្រឹបតែមានសម្ពាធធ្ងន់ឡើងធ្ង ហើយពេលខ្លះហ្នឹងក៏អាចសុទ្ធមិនចូលផងដែរបាទអ្នកខ្លះហ្នឹងក៏បាញ់ចាប់អ្នកខ្លះក៏អ្នកចាំទីចាប់បានអ្នកខ្លះក៏បបគោលទីអញ្ចឹងទៅមានច្រើនមែនតើបាទមានច្រើនមែនតើហើយតែសុទ្ធអត់ចូលហើយគឺសំពីតផ្លូវចិត្តខ្លាំងមែនតើបាទសម្រាប់អ្នកដែលសុទ្ធបញ្ចូលអ្នកដែលសុទ្ធបាល់11ម៉ែនេះដកស្រង់ចេញពីកេហាតំពေါ်ស្ពតកេដាបាទថ្ងៃនេះខ្ញុំបាទមានគុនបាល់អាស៊ីនិងលើកយកកីឡាករចំនួន5រូបដែលសុទ្ធបញ្ចូលទីហ្នឹងបាទបាល់11ម៉ែហ្នឹងមិនចូលច្រើនជាងគេបំផុតទី5គឺ នឹងចុងក្រោយគឺគាត់លេងនៅអ៊ូណេសបាទអ៊ូណេសហ្នឹងមកមុនចូលនិវត្តន៍ពីបាល់ទាត់ហ្នឹងគឺគាត់ខកខានបាទក្នុងការសွတ်បញ្ចោតទីបាល់11ខែមិនហ្នឹងរហូតដល់ទៅ14លើកហើយនោះទី4គឺកីឡាករស្លាតានអ៊ីប្រាហ៊ីមម៉ូវិចដែលបច្ចុប្បន្នគាត់កំពុងតែលេងឲ្យក្រុម AC Milan នេះ គាត់ក៏បានខកខានក្នុងការសុទ្ធបាល់16ម៉ែត្រនេះរហូតដល់ទៅ16លើកផងដែរទី3គឺបាទលោកតូទីបាទអតីតអវរៈបរោះរបស់ក្រុមរូម៉ាគាត់ខកខានក្នុងការសុទ្ធបាល់11ម៉ែត្រនេះរហូតដល់ទៅ17លើកបាទរឿងច្រើនជាងបាទលោកព្រះសឡាតានទៅទៀតទី2គឺកីឡាករគ្រីស្ទ ியான ូរណាល់ដូដែលជាអតីតកីឡាកររបស់ក្រុមអត្រេសូរេអាលម៉ាឌ្រីតបាទក្រុម сей បង្កងយូវិនទុសបាទនិងជាកីឡាករបច្ចុប្បន្នរបស់ក្រុមបៃសាយក្រហម Manchester United តែម្ដងនេះគឺគាត់បាទខកខានក្នុងការសុទ្ធបាល់ពីណិត16ម៉ែត្របាទសុំមិនចោល រាជ័យនឹងគឺរហូតដល់ទៅ29លើកហើយនោះបាទច្រើនណាស់ប៉ុននេះនៅមិនច្រើនទេបាទនៅមានលេខមួយមួយទៀតបាទលេខមួយគឺកីឡាករលីអានែលមេស៊ីដែលបច្ចុប្បន្នគាត់កំពុងតែប្រកបអាជីពនៅក្លឹបប៉ារីសសាំងហ្សឺម៉ង់បាទក្រោមការដឹកនាំរបស់លោកបាកាល់ថៃអឺនេះគឺគាត់ខកខានសុទ្ធបញ្ចូលទីបាល់11ម៉ែត្រចំនួន30លើកបាទ30លើកបាទច្រើនជាងគេតែម្ដងបាទបងនិយាយពីការប្រកួត World Cup វិញ បាទគាត់សុទ្ធវែកដៃព្រាត់ហើយដូចជាអត់ចូលទេបងប្អូនមកពេលនេះគឺគាត់ចង់ចូលនិវត្តន៍ពីបាល់ទាត់តែម្ដងស្នប់កីឡាករលីអនមេស៊ីគឺពិតជាមានសម្ពាធខ្លាំងណាស់បាទសម្ពាធសម្ពាធខ្លាំងមែនទែនតែម្ដងអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអេដមីនកូនបារាស៊ីនៅលើផេកវីដេអូអូស្ទាបាទជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត